ហើយសម្រាប់អ្នកធ្វើដំណើរដូចជាស្រេចហើយសំភារៈទាំងអស់គឺស្អាតនិងមានអនាម័យ តាមកន្លែងគេនីមួយៗមានវាំងននបាត់ចិត្តមិនប៉ះពាល់និងផ្ដល់ផលរំខានឲ្យគ្នាអ្វីដែលពិសេសគឺមានព្រីភ្លើងសម្រាប់សាកថ្មទូរស័ព្ទអ្វីដែលខ្ញុំពេញចិត្តគឺតកង់ឡានក៏បើកបរដោយវិជ្ជាជីវៈត្រឹមត្រូវជាភ្ញៀវមានអារម្មណ៍មានទំនុកចិត្តក្នុងពេលគេងអារម្មណ៍ពេលដែលយើងជិះយប់ពេលជិះដល់ពាក់កណ្ដាលផ្លូវឡានហ្នឹងឈប់កន្លែងគេលក់អីញ៉ាំមានដូចជាបបរបាយនំផ្សេងៗ ដោយសារតែខ្ញុំជិះឡានយប់ខ្ញុំបានចេញពីភ្នំពេញម៉ោង 11:00 ពេលដែលទៅដល់សៀមរាបគឺអាចដើរលេងបានតែម្ដងពេលដល់ចំណតនឹងមានពូតុកតុកនៅចាំទទួលដែលយើងមានភាពងាយស្រួលក្នុងការជិះទៅកន្លែងគេងនេះគឺជាបទពិសោធន៍ដែលខ្ញុំចង់ចែករំលែកទៅអ្នកនរអគ្នាអំពីការជិះឡានគេងយប់ពីភ្នំពេញទៅសៀមរាបខ្ញុំអាចនិយាយបានថាខ្ញុំឲ្យបន្ទុកពំបួនលើ10សម្រាប់ដំណើរកំសាន្តបែបហ្នឹងអញ្ចឹងអរគុណអ្នកនរអគ្នាដែលបានមើលវីដេអូនេះសង្ឃឹមថាអ្នកនរអគ្នាចូលចិត្តនិងជួយ Like Support នៅ